ម្មវិធី Update Today សូមស្វាគមន៍របបយោធាភូមាកែនទីហានថ្មីបានប្រមាណ 15,000 នាក់ដើម្បីទប់ទល់ជាមួយនឹងក្រុមឧទាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបបសឹកមីយ៉ាន់ម៉ាបានរាយការណ៍នៅថ្ងៃម្សិលមិញនេះថាទីហានថ្មីប្រមាណ 15,000 នាក់បានបញ្ចប់ការវឹកវើនរួចហើយទីហានថ្មីនេះនឹងប្រយុទ្ធប្រឆាំងជាមួយនឹងក្រុមបះបោជនជាតិភាគតិចនិងក្រុមតស៊ូរបបយោធាបានអនុវត្តច្បាប់កំណែនយោធាមួយបន្ទាប់ពីរដ្ឋប្រហារដែលបានបង្កឲ្យមានការបះបោប្រដាប់អាវុធនៅទូទាំងប្រទេសមីយ៉ាន់ម៉ាច្បាប់នេះអនុញ្ញាតឲ្យរបបយោធាកោះហៅបរិសទាំងអស់ដែលមានអាយុពី18ទៅ35ឆ្នាំនិងស្ត្រីដែលមានអាយុពី18ដល់27ឆ្នាំដើម្បីបម្រើក្នុងជួរកងកម្លាំងប្រដាប់អាវុធយ៉ាងហោចណាស់2ឆ្នាំយោងតាមសារព័ត៌មាន Global New Life of Myanmar ដែលគាំទ្រដោយរដ្ឋបានឲ្យដឹងថាពលរដ្ឋដែលជាប់កំណែនបានមកដល់ទីតាំងនិងបានបំពេញភារកិច្ចយោធារៀងៗខ្លួនកាលពីថ្ងៃច័ន្ទពេលនេះសិក្ខាកាមប្រហែលជា 15,000 នាក់បានបញ្ចប់វគ្គបណ្ដុះបណ្ដាលហើយមកដល់ពេលនេះកំពុងបំពេញកាតព្វកិច្ចរបស់ពួកគេនៅទូទាំងប្រទេសជាមួយគ្នានេះបើតាមក្រុមប្រដាប់អាវុធមីយ៉ាន់ម៉ាបាននិយាយថាជនស៊ីវិល11នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារតាមអាកាសរបស់របបយោធានេះបើយោងតាមវីដេអូមួយដែលត្រូវបានបង្ហោះដោយ vlogger ដែលគាំទ្ររបបយោធាកាលពីថ្ងៃម្សិលមិញចិនធ្វើតេស្តវ៉ាក់សាំងជំងឺអុតស្វាលើកដំបូងវ៉ាក់សាំងអំផុករបស់ចិនដំបងគេត្រូវបានអនុម័តឲ្យព្យាបាលសាក់ល្បងនៅទូទាំងប្រទេសចិនចាប់ពីថ្ងៃម្សិលមិញនេះដោយក្រុមហ៊ុនផលិតបាននិយាយថាការសិក្សាដំបងបានបង្ហាញលទ្ធផលជោគជ័យនិងការការពារភាពស៊ាំដ៏មានប្រសិទ្ធភាពប្រឆាំងនឹងមេរោគឆ្លងជំងឺអុតស្វាឬហៅថាអំផុកវ៉ាក់សាំងនេះត្រូវបានបង្កើតឡើងដោយវិទ្យាស្ថាន Shanghai Institute of Biological Products ជាក្រុមហ៊ុនបတ်សម្ព័ន្ធរបស់ឱសថរដ្ឋចិន Sinopharm ដែលទទួលខុសត្រូវចំពោះការផលិតវ៉ាក់សាំង COVID-19 ដំបូងរបស់ចិនក្នុងពេលជំងឺរាតត្បាតកម្រិតខ្ពស់ក្នុងឆ្នាំ2020ក្រុមហ៊ុននេះបាននិយាយនៅលើគណនី WeChat របស់ខ្លួនកាលពីថ្ងៃច័ន្ទថាបច្ចុប្បន្ននេះมันមានវ៉ាក់សាំងអឹមផុកដែលត្រូវបានអនុម័តប្រើនៅក្នុងប្រទេសចិនទេហើយវ៉ាក់សាំងថ្មីរបស់ Sinopharm ត្រូវបានគេរំពឹងថានឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងនិងការពារជំងឺនេះនៅក្នុងប្រទេសស្ថាប័ននេះក៏បាននិយាយដែរថាសុខភាពនិងប្រសិទ្ធភាពនៃវ៉ាក់សាំងអឹមផុកត្រូវបានបង្ហាញយ៉ាងពេញលេញដោយទិន្នន័យ clinic ពីការផ្ដល់នៃការការពារភាពស៊ាំដល់ប្រសានិងប្រឆាំងជាមួយនឹងមេរោគសូមបញ្ជាក់ថាប្រទេសចិនក្នុងឆ្នាំ2022បានចាត់ថ្នាក់ជំងឺអឹមផុកជាជំងឺឆ្លងប្រភេទ B ដែលអនុញ្ញាតឲ្យមន្ត្រីចាត់វិធានការបន្ទាន់ដូចជាការរត់បន្ទឹងការជប់ជុំការផ្អាកការងារនិងសាលារៀនឬការបិទតាមតំបន់នៅពេលដែលមានការផ្ទុះឡើងនៃជំងឺនេះចំណែកឯអង្គការសុខភាពពិភពលោកក្នុងខែសីហាបានប្រកាសអាសន្នពីបញ្ហាសុខភាពសាធារណៈជាសកលបន្ទាប់ពីមេរោគប្រភេទ Mpox ឆ្លងថ្មីច្រើនករណីត្រូវបានគេកំណត់អត្តសញ្ញាណរហូតមកដល់ពេលនេះប្រទេសចិនបានរាយការណ៍ពីជំងឺអឹមផុកច្រើនជាង 2,500 ករណីដែលរួមមានករណីផ្ទុះនៅតៃវ៉ាន់ហុងកុងនិងម៉ាកាវរដ្ឋឥណ្ឌាដាក់បំរាមកោចរក្រោយមានការប៉ះទង្គិចគ្នារវាងក្រុមជនជាតិភាគតិចអញ្ញាធររដ្ឋមានីពួរភីអេសាននៃប្រទេសឥណ្ឌាដែលបានហែកហួរ
ដោយចំនួនបានដាក់បំរាមកោចកាលពីថ្ងៃអង្គារម្សិលមិញនេះបន្ទាប់ពីមានការប្រមូលផ្ដុំគ្នាបង្កើតហិង្សានិងថ្កោលទោសការសម្លាប់ក្នុងការប៉ះទង្គិចរវាងក្រុមជនជាតិភាគតិចរដ្ឋមណីពួរត្រូវបានហែកហួរដោយការប៉ះទង្គិចគ្នាអស់រយៈពេលជាង1ឆ្នាំមកហើយគឺរវាងក្រុមប្រជាជនភាគច្រើនកាន់សាសនា Hindu និកាយ Maiti និងសហគមន៍គ្រិស្តសាសនាគូគីដោយការដណ្ដើមដីធ្លីនិងការងារក្នុងស្ថាប័នរដ្ឋយ៉ាងហោចណាស់មនុស្ស11នាក់ត្រូវបានសម្លាប់កាលពីសប្តាហ៍មុនខណៈដែលអរិយភាពរវាងសហគមន៍ទាំងពីរបានផ្ទុះឡើងម្ដងទៀតបន្ទាប់ពីមានភាពស្ងប់ស្ងាត់ជាច្រើនខែបំរាមកោចរត្រូវបានដាក់ក្នុងរដ្ឋធានី Imphal និងតំបន់ជុំវិញច្រឡងភ្នំបន្ទាប់ពីការតវ៉ាដែលដឹកនាំដោយនិស្សិតកាលពីថ្ងៃច័ន្ទបានបង្កឲ្យមានការប៉ះទង្គិចជាមួយនឹងប៉ូលីសប៉ូលីសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទថាសិស្សបានបង្ករឿងដល់មន្ត្រីសន្តិសុខដែលការពារលំនៅឋានរបស់អភិបាលរដ្ឋអេមផាល់ដោយការកប់ដបថ្មនិងដបផ្លាស្ទិកសេចក្តីថ្លែងការណ៍បានបន្តថាក្រុមអ្នកតវ៉ានៅក្នុងតំបន់ច្រឡងភ្នំមួយទៀតបានដណ្ដើមយកអាវុធពីប៉ូលីសហើយបានបាញ់ទៅលើពួកគេសូមអរគុណសម្រាប់ការតាមដានទស្សនាកម្មវិធី Update Today